មានគំនិតបុរាណមួយពោលថាបើចង់ជោគជ័យចូលចេះគ្រប់គ្រងពេលវេលាវាមិនពិតនោះទេយើងរកគ្នាសុទ្ធតែមានពេលវេលា365ថ្ងៃក្នុងមួយឆ្នាំ7ថ្ងៃក្នុងមួយសប្តាហ៍ហើយ86400វិនាទីក្នុងមួយថ្ងៃដូចគ្នាតើបងប្អូនអាចពន្យឺតឬក៏ពន្យឺតពេលវេលាបានដែរទេតើបងប្អូនអាចផ្ញើពេលវេលាមួយកញ្ចប់ឲ្យខ្ញុំនៅថ្ងៃស្អែកបានដែរទេខ្ញុំនឹងដកវានៅថ្ងៃស្អែកហើយនេះយើងរកគ្នាមិនអាចគ្រប់គ្រងពេលវេលាបាននោះទេអាចកំបាំងនៅកន្លែងនេះគឺអ្វីដែលយើងអាចគ្រប់គ្រងបាននោះគឺការគ្រប់គ្រងខ្លួនឯងយើងអាចកលែងមើលទៅកាន់មនុស្សដទៃទៀតដែលគេមានពេលវេលាដូចគ្នាដែលខ្ញុំលើកឡើងខាងលើតែលទ្ធផលឬក៏ផលិតភាពរបស់គេគឺមានលក្ខខណ្ឌខុសពីយើងខ្ញុំសូមលើកឧទាហរណ៍តទៅទៅនឹងបុគ្គលជោគជ័យមួយចំនួនឧទាហរណ៍ដូចជា Warren Buffett ដូចជា Bill Gates ដូចជា Elon Musk និងមហាសេដ្ឋីមួយចំនួនផ្សេងទៀតមិនថានៅក្នុងប្រទេសយើងឬក៏នៅបណ្ដាប្រទេសផ្សេងៗនោះទេពួកគាត់សុទ្ធតែមានពេលវេលាដូចយើងប៉ុន្តែផលិតភាពនិងលទ្ធផលរបស់ពួកគាត់គឺមិនដូចយើងនោះទេតើការប្រើប្រាស់ពេលវេលារបស់ពួកគាត់មានលទ្ធភាពយ៉ាងដូចម្ដេចនៅកន្លែងនេះវាមិនអាស្រ័យទៅលើគំនិតមួយដែលលើកឡើងថាបើចង់ជោគជ័យត្រូវតែចេះគ្រប់គ្រងពេលវេលានោះទេកត្តាជោគជ័យរបស់អ្នកជោគជ័យទាំងអស់នោះគឺគាត់ចេះគ្រប់គ្រងខ្លួនឯងគឺការប្រើប្រាស់នៅអ្វីដែលជាអត្ថប្រយោជន៍នៅក្នុងកិច្ចការប្រចាំថ្ងៃរបស់គាត់គាត់មិនផ្ដោតទៅលើការគ្រប់គ្រងពេលវេលាដែលធ្វើឲ្យគាត់ជោគជ័យនោះទេអ្វីដែលគាត់គិតគឺការប្រើប្រាស់ពេលវេលាតិចប៉ុន្តែបានលទ្ធផលខ្ពស់ងាកមកកាន់បកគោខ្លះមួយចំនួនវិញប្រើប្រាស់ពេលវេលាជាច្រើនប៉ុន្តែបានលទ្ធភាពឬក៏ផលិតភាពតិចហើយនេះភាពខុសគ្នានៅកន្លែងអ្នកដែលមានសក្តានុពលដែលច្រើនជាងយើងគឺកន្លែងនេះឯងគេប្រើប្រាស់នៅពេលវេលាអតិបរមាប៉ុន្តែទទួលបាននៅផលិតភាពឬក៏ផលិតផលអតិបរមាបានន័យថាប្រើប្រាស់នៅពេលវេលាតិចប៉ុន្តែបានផលខ្ពស់ប្រៀបបានដូចនឹងយើងមានបច្ចេកទេសក្នុងការធ្វើកសិកម្មដូចគ្នាប្រសិនបើយើងមិនមានបច្ចេកទេសក្នុងការធ្វើកសិកម្មទេយើងនឹងប្រើប្រាស់ពេលវេលាយើងប្រើប្រាស់ធនធានយើងប្រើប្រាស់នៅអ្វីអ្វីសពយ៉ាងជាច្រើនប៉ុន្តែបានទិន្នផលទាបបំផុតប៉ុន្តែបើសិនជាកសិករឬក៏អ្នកដែលជាដាំដំណាំកសិកម្មទាំងនោះគាត់មានបច្ចេកទេសក្នុងការដាំគាត់នឹងចំណាយនៅពេលវេលាតិចធនធានតិចប៉ុន្តែបានទិន្នផលខ្ពស់ងាកមកយើងរាល់គ្នាក៏ដូចគ្នាដែរចូលយើងចេះគ្រប់គ្រងខ្លួនឯងការដែលចេះគ្រប់គ្រងខ្លួនឯងគឺជាការចេះគ្រប់គ្រងនៅពេលវេលាជាអត្ថប្រយោជន៍ប្រចាំថ្ងៃរបស់យើងតើយើងអាចប្រើប្រាស់ពេលវេលាដែលជាលទ្ធភាពដែលទទួលបានលទ្ធផលនៅលើកិច្ចការអ្វីមួយដោយរបៀបណាកន្លែងនេះដែលខ្ញុំលើកឡើងថាការគ្រប់គ្រងពេលវេលាគឺជាកត្តាជំរុញឲ្យយើងជោគជ័យតែមួយជ្រុងឬក៏មួយមុខមិនគ្រប់គ្រងណាស់ទេជំហានដំបូងនៃរឿងនេះគឺយើងត្រូវចេះគ្រប់គ្រងខ្លួនឯងប្រៀបបានទៅនឹងបុគ្គលផ្សេងៗដែលពួកគាត់កំពុងតែធ្វើនៅកិច្ចការជាច្រើនទទួលបាននូវលទ្ធផលខ្ពស់លទ្ធផលច្រើនមិនថានៅក្នុងកិច្ចការអាជីវកម្មមិនថានៅក្នុងការងារឬក៏ក្នុងបេសកកម្មឬក៏ក្នុងកិច្ចការអ្វីមួយនោះទេបុគ្គលដែលចេះគ្រប់គ្រងខ្លួនឯងគឺគាត់តែងតែលៃអ្វីដែលគាត់នឹងធ្វើទៅតាមពេលវេលាដែលបានចែងក្នុងមួយថ្ងៃ24ម៉ោងដូចគ្នាហើយនេះនៃដែលយើងលើកឡើងថាការចេះគ្រប់គ្រងពេលវេលាគឺទទួលបានជោគជ័យវាជាប់ពាក់ព័ន្ធទៅនឹងការគ្រប់គ្រងខ្លួនឯងនោះទេវាមិនមែនជាការគ្រប់គ្រងពេលវេលានោះទេគឺយើងគ្រប់គ្រងខ្លួនឯងប្រើប្រាស់នៅអ្វីដែលយើងមានទៅតាមពេលវេលាដែលមានដែនកំណត់ដូចគ្នាយើងមិនអាចធ្វើឲ្យយើងលើសបានដល់25ម៉ោង26ម៉ោងឬក៏400ថ្ងៃក្នុងមួយឆ្នាំនោះទេ
អ្វីដែលភាពខុសគ្នារវាងអ្នកដែលចេះប្រើប្រាស់ពេលវេលានិងអ្នកមិនចេះប្រើប្រាស់ពេលវេលាគឺលទ្ធផលនិងផលិតភាពដែលនឹងត្រូវធ្វើប្រចាំថ្ងៃភាពខុសគ្នានិងលទ្ធផលគឺនៅកន្លែងនេះហើយនេះចូលបងប្អូនចេះគ្រប់គ្រងខ្លួនឯងទៅតាមពេលវេលាដែលមានមិនមែនបងប្អូនជាយាមអង្គុយគិតតែពីពេលវេលា24ម៉ោងឬពេលវេលា7សប្តាហ៍ក្នុងសំទោស7ថ្ងៃក្នុងមួយសប្តាហ៍នោះទេបងប្អូនខ្លះឬក៏បុគ្គលខ្លះរយៈពេលពីច័ន្ទរហូតដល់សុក្រឬក៏រហូតដល់សៅរ៍ក៏រំពឹងចង់បានតែថ្ងៃអាទិត្យមួយដើម្បីគាត់ធ្វើការលំហែកាយប៉ុន្តែពីច័ន្ទរហូតដល់សៅរ៍ឬក៏សុក្រអ្វីដែលជាផលិតភាពឬក៏លទ្ធផលប្រចាំថ្ងៃរបស់គាត់ក្នុងមួយសប្តាហ៍ហ្នឹងគឺมันបានអ្វីជាលទ្ធផលល្អឬក៏ដុំកំភួននោះទេហើយនេះអាចកំបាំងនៃការគ្រប់គ្រងពេលវេលាគឺការគ្រប់គ្រងខ្លួនឯងមិនមែនយើងគ្រប់គ្រងទៅពេលវេលានោះទេចូលបងប្អូនចេះគ្រប់គ្រងខ្លួនឯងទាំងកិច្ចការទាំងចំណេះទាំងជំនាញទាំងអ្វីដែលបងប្អូនកំពុងធ្វើបងប្អូនដឹងថាបងប្អូនកំពុងធ្វើនេះបងប្អូនគឺជាអ្នកណាដែរឬអត់ហើយបងប្អូនគឺជាអ្វីដែរឬអត់មិនមែនបងប្អូនកំពុងតែកិច្ចធ្វើកិច្ចការអ្វីមួយប៉ុន្តែបងប្អូនមិនដឹងថាខ្លួនឯងគឺជាអ្វីឧទាហរណ៍ថាបងប្អូនគឺជាបុគ្គលិកបម្រើនៅក្រុមហ៊ុនឯកជនប៉ុន្តែបងប្អូនមិនដឹងថាខ្លួនឯងគឺជាអ្វីបងប្អូនក៏ចេះគិតថាខ្ញុំគឺជាបុគ្គលិកហើយនេះការងារអ្វីដែលខ្ញុំអាចចូលបានគឺខ្ញុំធ្វើកន្លែងនេះគឺបងប្អូនកំពុងតែបណ្ដែបណ្ដោយពេលវេលារបស់បងប្អូនទៅតាមពេលវេលានៃពេលវេលាពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចក្នុងរយៈពេល8ម៉ោងគឺយើងដឹងទៅធ្វើហើយទៅផ្ទះឬក៏មិនមានទិដៅមិនមានវត្ថុបំណងអ្វីផ្សេងឡើយលើសពីនេះទេប៉ុន្តែងាកមកយើងបើសិនបើយើងជាបុគ្គលដែលត្រូវតែពឹងផ្អែកទៅលើកិច្ចការអ្វីមួយសម្រាប់ការរស់នៅទៅវិញឧទាហរណ៍ថាយើងជាអ្នករស់ស៊ីឬក៏យើងជាអ្នកធ្វើការក៏ដោយអ្នកដែលទទួលបានផលិតផលឬក៏លទ្ធភាពខ្ពស់ប្រចាំថ្ងៃគឺគាត់ចេះគ្រប់គ្រងខ្លួនឯងការគ្រប់គ្រងខ្លួនឯងគឺមានឥទ្ធិពលខ្លាំងមិនថាដំណើរការក្នុងតំណែងតំណងមិនថានៅក្នុងកិច្ចការអ្វីមួយនោះទេបងប្អូនឃើញបុគ្គលណាម្នាក់ដែលគាត់ appointment មួយយើងឬក៏ធ្វើការណាត់ជួបឬក៏យើងណាត់ជួបជាមួយគេប្រសិនបើគេមកទៀងម៉ោងឬក៏ប្រសិនបើគាត់មកមុនម៉ោងមិនមែនគាត់ចេះគ្រប់គ្រងពេលវេលានោះទេរឿងមុនរឿងទីមួយបំផុតគឺគាត់ចេះគ្រប់គ្រងខ្លួនឯងមិនមែនឲ្យពេលវេលាមកគ្រប់គ្រងគាត់នោះទេប្រសិនជាមានគំនិតថាចេះគ្រប់គ្រងពេលវេលាហើយមិនមានគំនិតថាបងប្អូនចាប់ដើមចេះគ្រប់គ្រងខ្លួនឯងគឺទោះបីជាបងប្អូនដាក់ម៉ោងរោក៏ដោយពេលខ្លះក៏បងប្អូនមិនងើបដែរបងប្អូនធ្លាប់ឃើញបុគ្គលខ្លះពេលដែលព្រលឹមឡើងម៉ោងរោ3ដងមិនទាន់តែងើបផងបានន័យថាពេលនោះគាត់ឲ្យពេលវេលាដើរទៅតាមពេលវេលាឬក៏ពេលវេលាទៅតែពេលវេលាទៅគាត់មិនអាចគ្រប់គ្រងពេលវេលាទេប៉ុន្តែបើសិនជាគាត់អាចគ្រប់គ្រងខ្លួនឯងវិញគឺបុគ្គលខ្លះគឺមិនចាំបាច់រហូតទៅដល់ដាក់ម៉ោងរោនោះទេឬក៏មិនដាក់ schedule អីទាំងអស់គឺវាជាប់ដោយស្វ័យប្រវត្តិនៅអ្វីដែលនឹងកើតឡើងនៅក្នុងខួរក្បាលរបស់បងប្អូនរហូតដល់វាក្លាយទៅជាទម្លាប់ហើយនេះវាមិនចាំបាច់ទាមទារឲ្យមានអ្នកណាម្នាក់ដាស់តឿនយើងថាអូយើងត្រូវតែប្រឹងរស់លុយយើងត្រូវតែធ្វើបែបនេះធ្វើដល់នោះទេប្រសិនបើបងប្អូនព្យាយាមបង្កើតនៅគំនិតដែលចេះគ្រប់គ្រងខ្លួនឯងរហូតដល់ជាទម្លាប់នៅពេលនោះអ្វីសពបែបយ៉ាងស្ទើរតែយើងមិនចាំបាច់ដាក់កាលវិភាគស្ទើរតែយើងមិនចាំបាច់សរសេរក្នុង note នោះទេវានឹងដំណើរការដោយស្វ័យប្រវត្តិមកកាន់សកម្មភាពប្រចាំថ្ងៃរបស់បងប្អូនហើយវានឹងជះជាផលិតភាពវានឹងជះជាផលវិជ្ជមាននៅក្នុងកិច្ចការអ្វីមួយប្រសិនបើកិច្ចការនោះបងប្អូនមានគោលដៅច្បាស់លាស់បងប្អូនមានផែនការច្បាស់លាស់លទ្ធភាពនិងលទ្ធផលល្អនឹងទទួលបានស្ទើរតែ 100% ហើយនេះអ្វីដែលបងប្អូនត្រូវគិតមុនគេនោះគឺត្រូវចេះគ្រប់គ្រងខ្លួនឯងជាអត្តភាពតើពេលនេះបងប្អូនដឹងថាខ្លួនឯងគឺជានរណាដែរឬទេតើពេលនេះតើបងប្អូនដឹងថាលក្ខខណ្ឌនៃជីវិតរបស់បងប្អូនស្ថិតក្នុងកលៈទេសៈបែបណានោះទេត
ើពេលនេះបងប្អូនមានលក្ខណៈអ្វីខ្លះដើម្បីធ្វើឲ្យខ្លួនឯងសម្រេចគោលដៅដែលបងប្អូនចង់មានដែរឬទេ?តើពេលនេះបងប្អូនមានជំនាញអ្វីដែលអាចរកលុយបានច្រើនដែរឬទេ?តើពេលនេះបងប្អូនគឺជាអ្នកដែលអាចឲ្យអ្នកដទៃឬក៏មនុស្សជុំវិញខ្លួនពឹងពាក់បានដែរឬទេ?កន្លែងនេះគឺជាកត្តាទាំងអស់កើតចេញពីការចេះគ្រប់គ្រងខ្លួនឯងទៅមុនហើយអ្វីសពដាក់យ៉ាងគឺកើតចេញពីការរៀបចំរបស់យើងរឿងនេះគំនិតខ្លះមួយចំនួនប្រសិនបើបងប្អូនមិនបានស្វែងយល់ឲ្យស៊ីជម្រៅនោះទេបងប្អូនប្រកាសជាមានការភ័ន្តច្រឡំវាស្រដៀងទៅនឹងវីដេអូដែលខ្ញុំលើកឡើងខាងលើពាក់ព័ន្ធទៅនឹងចង្វាក់ដែលយើងចង់មើលឃើញដែលយើងមើលមិនឃើញពាក់ព័ន្ធទៅនឹងរឿងរ៉ាវខ្លះមួយចំនួនច្រើនតែយើងមានការភ័ន្តច្រឡំហើយនេះនៅក្នុងវីដេអូដែលខ្ញុំលើកឡើងតាក់ទងទៅនឹងការចេះគ្រប់គ្រងខ្លួនឯងគឺជាអត្តកម្បាំងមិនមែនជាការគ្រប់គ្រងពេលវេលាធ្វើឲ្យយើងជោគជ័យនោះទេប្រសិនបើនៅក្នុងវីដេអូនេះមានចំណុចខ្វះខាតនៅកន្លែងណាឬក៏បងប្អូនមានគំនិតអ្វីចង់ចែករំលែកចូលចែករំលែកជាមួយខ្ញុំទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមទទួលនៅការចែករំលែករបស់បងប្អូនទាំងអស់ដោយក្តីរីករាយជាចុងក្រោយសូមជូនពរបងប្អូនទាំងគ្នាទទួលបានជោគជ័យនិងមានសំណាងល្អនៅក្នុងដំណើរជីវិតហើយជូនពរបងប្អូនមានសុខភាពល្អសូមអរគុណ